សូមជម្រាបសួរប្រិយមិត្តទាំងអស់សូមស្វាគមន៍មកកានសប្តាហ៍ថ្មីរបស់លោកឃ្លីមកជួបគ្នានៅក្នុងសប្តាហ៍ថ្មីនេះ The Playlist សូមលើកយកបទចម្រៀងរបស់ក្រុមចម្រៀងបរោះល្បីមួយក្រុមទៀតមកបង្ហាញជូនប្រិយមិត្តដែលជាក្រុមចម្រៀង Fan Fan K-pop ចាញ់ចំនួនមុននិងចំនួនឥឡូវស្គាល់ច្បាស់ដូចថ្ងៃអញ្ចឹងចា៎អញ្ចឹងសូមស្វាគមន៍សប្តាហ៍ពិសេសរបស់ក្រុមចម្រៀង Super Junior Super Junior ឬ SJ គឺជាក្រុមចម្រៀងបរោះដែលបង្កើតកាលពីឆ្នាំ2005ជាមួយនឹងសមាជិកច្រើនជាងគេបង្អស់ប្រចាំពិភព K-popអាយុកាលរបស់ក្រុមនេះក៏មិនតិចអញ្ចឹងបានយើងពីបទចម្រៀងដែលចេញមកម្ដងវិញគឺរឹតច្រើនហើយស្ទាំងជាបទល្បីដែលនាំឲ្យក្រុមនេះមានអ្នកស្គាល់ច្រើនជាពិសេសនៅពេលដែលគេដល់ K-pop ចា៎អញ្ចឹងសូមមកដឹងទាំងអស់គ្នាថាតើមានបទចម្រៀងអ្វីខ្លះដែល Super Junior ចេញរយៈពេលជាង10ឆ្នាំមកនេះបង្ហាញមកនៅក្នុងកម្មវិធី The Playlist នៅក្នុងសប្ដាហ៍ថ្មីសូមទស្សនាទាំងអស់គ្នាSuper Junior គឺជាក្រុមមនុស្សសមាជិកច្រើនជាងគេដែលបង្កើតប្រចាំពិភព K-pop បង្កើតកាលពីឆ្នាំ2005ជាមួយនឹងសមាជិក12នាក់និងការដល់13នាក់នៅឆ្នាំ2006រយៈពេលប្រមាណជាង14ឆ្នាំកន្លងមកក្រុមចម្រៀងបរិសុទ្ធមួយនេះបានព្យាយាមបង្ហាញអ្នកគាំទ្ររបស់ខ្លួនដោយគ្មានការធុញទ្រាន់ជាមួយនឹងបទចម្រៀងជាច្រើនគេឈ្មោះរបស់ក្រុមក៏រីកសុខសាយមិនចេះស្ដាប់រលាបហើយបើទោះបីជាសមាជិកខ្លះសម្រាប់ចេញពីក្រុមក៏ដោយក៏ Super Junior នៅតែរក្សាចំហររឹងមាំនិងនៅតែបន្តរូបអ្វីថ្មីមកគំរូអ្នកគាំទ្រនៅក្នុងនាមជានិមិត្តរូបមួយដែរប្រចាំពិភព K-pop ក្នុងឆ្នាំមុខនេះតើក្រុមមានបទចម្រៀងណាខ្លះដែលល្បីប្រចាំឆ្នាំនីមួយឆ្នាំ2005 Bot Twins Knockout គឺរីតិចមកដោយសង្នយគេអមរនកំដងដូចណាមអ៊ីចអានទេនេះដល់ពីគូលេជីរកូហាជីម៉ាដល់ពេល Super Junior បង្កើតដំបូងកាលពីឆ្នាំ2005ពួកគេមានសមាជិកត្រឹមតែ12នាក់ប៉ុណ្ណោះហើយឈ្មោះរបស់ក្រុមពេលនោះគឺ Super Junior O5 ពួកគេបង្ហាញមួយជាផ្លូវការជាមួយនឹងបទចម្រៀងមានចំណងជើងថា Twins Knockout តាមរយៈអាល់ប៊ុមដំបូងមានឈ្មោះថា Super Junior O5 ឆ្នាំ2006 Bot Miracle បទនេះក៏ស្ថិតនៅក្នុងអាល់ប៊ុម Super Junior O5 ដែរហើយពេលត្រឡប់មកវិញជាលើកទី2នេះក្រុមសម្រេចលើកយកបទ Miracle មកសម្ដែងគឺក្រោយបទ Twins ពីខែបន្ទាប់បទ You ពេលរត់ចំបុកឯទ្រឹស들워나지않고근데수가있을까នេះហើយគឺជាបទចម្រៀងដែលបង្ហាញមុខសមាជិកទាំង13នាក់ជុំគ្នាដំបូងមានន័យថាជាបទចម្រៀងសាគមអ្នកគ្រប់គ្រងដំបូងបង្អស់របស់សមាជិកពើគេ Qyun ជាមួយនឹងសមាជិកទាំង12នាក់ផ្សេងទៀតភាពជោគជ័យដែលក្រុមទទួលបានក្រោយបង្ហាញបទនេះមានច្រើនបំផុតដោយវាបានឈ្នះពីការបោះឆ្នោតជាប់លេខ1ច្រើនសប្តាហ៍ជាប់គ្នានិងបានពានប្រចាំឆ្នាំបន្តិចបន្តួចឯវីដេអូបទចម្រៀងវិញក៏មានការចូលរួមសម្ដែងជាពិសេសពី Yuna សមាជិកក្រុម Girl Generation ឆ្នាំ2007 Bot Happiness បណ្ដូណណរិអ៊ីចាប់ unjak អស់អូជីគីដែលមានសិង្កាខេននឹងកាជាបទចម្រៀងផ្ដល់នៅក្តីសុខដល់អ្នកស្ដាប់បំផុតតាមចេញពីក្តីស្រឡាញ់ដែល Super Junior ជូនដល់អ្នកគ្រប់គ្នារី IMV វិញក៏រឹតតែគួរឲ្យចង់ទស្សនាព្រោះបង្ហាញនូវសកម្មភាពសប្បាយសប្បាយរីករាយរបស់សមាជិកទាំងអស់ប៉ុន្តែគួរឲ្យស្ដាយគឺយន់ត្រូវអវត្តមានដោយសារតែពេលនោះសមាជិកពើគេរូបនេះត្រូវសម្រាប់ព្យាបាលរបួសនៅមន្ទីរពេទ្យក្រោយជួបគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែយ៉ាងណាក៏ដោយ Happiness ក៏នៅតែជាប់ជាបទចម្រៀងដែលបានបង្កើតនូវការរីល្អល្អសម្រាប់សុខភាពជំនឿនិងអ្នកគ្រប់គ្រងទាំងអស់ Bot Don Don បទចម្រៀងដែលមានឈ្មោះដូចគ្នានឹងអាល់ប៊ុមនេះបានលេចមុខសម្រាប់អ្នកគាំទ្រនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2007គ្រប់គ្នាពិតជាភ្ញាក់ផ្អើលដោយសារតែការតែងខ្លួននិងបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍ប្រភេទ Rock R&B និង Hip Hop
ហើយកាន់តែអស្ចារ្យគឺត្រង់វគ្គពិសេសនៃបទព្រោះតែសម្ដែង You Long ដែលសម្ដែងដោយ Henry សមាជិកក្រុម Super Junior M Smart Mary You 그대를 사랑한다는말평생매일해주고싶어ក៏ជាបទចម្រៀងរបស់អាល់ប៊ុមទី2 Don Don ដែរប៉ុន្តែជាប្រភេទផ្សេងមួយទៀតដែលត្រូវបានក្រុមលើកយកមកបង្ហាញពេលវិលមកកាន់ឆាកប្រគំតន្ត្រីជាថ្មីនៅចុងឆ្នាំឆ្នាំ2009បទ Sorry Sorry ឲ្យតែនឹកដល់ Super Junior គឺគេក៏នឹកដល់បទ Sorry Sorry ភ្លាមវាបាននាំ Super Junior ទៅឲ្យពិភពលោកស្គាល់ច្បាស់ដូចថ្ងៃមិនត្រឹមតែប៉ុណ្ណោះបទនេះក៏ពេញនិយមបំផុតដែលត្រូវបានក្រុមជំនឿល្បីៗលើកយកមកសម្ដែងច្រើនដងរាប់មិនអស Mob is you សម្រាប់ ELF ឬសាររបស់ Super Junior Mob is you បានក្លាយជាបទដែលបង្កប់នូវអត្ថន័យជោគជ័យបំផុតក្នុងចំណោមបទដែលគេបានស្ដាប់ក្រៅពីបង្ហាញក្បាច់រាំក្រុមក៏មានជាវីដេអូសាច់រឿងថតជាប្រភេទវើជុំគួរឲ្យចង់ទស្សនាឆ្នាំ2010បទបូណាម៉ាណាម៉ាណេកមេកអេកមេកណាមីយតមីណាណេមីចតកមហេតណានីកតតមីណាឆ្នាំ2010សុភ័ជជំនាញវិលមកវិញជាមួយនឹងបូណាម៉ាណាបទនេះក៏ជាបទជំនាញការជិះពីការផលិតរបស់ផលិតករប្រចាំផលិតកម្មគឺលោកយូយ៉ុងជីនដោយបាទ Sorry Sorry ដែរសមាជិកពេលនោះគឺមានសក10អ្នកប៉ុណ្ណោះនិងមានតែចាញ់មកមានអ្នកគ្រប់គ្រងច្រើនដដែលឆ្នាំដដែលនោះ Super Junior បានផ្ដល់នូវកាដូបទចម្រៀងផ្អែមល្ហែមមួយទៀតសម្រាប់អ្នកគាំទ្រជាបទស្ដាប់ហើយមានក្តីសុខបំផុតមានចំណងជើងថា No Other ឆ្នាំ2011បទ Mr. Simple សេសាងនេះមិនដែរបន្ទាប់ពី Sorry Sorry នឹងបូណាម៉ាណាស្នាដៃថ្មីមួយទៀតស្វាគមន៍ឆ្នាំ2011ក៏បានបង្ហាញខ្លួនម្ដងមានចំណងជើងថា Mr. Simple បទនេះកន្ត្រាក់អារម្មណ៍អ្នកស្ដាប់ទៀតហើយហើយអ្នកគាំទ្រសរសើរថាជាកាដូអស្ចារ្យមួយទៀតដែល Super Junior ធ្វើជូនពួកគេបទអាចារ្យពីច្រើនឆ្នាំមកនេះសុភ័ជជំនាញត្រូវបានគេស្គាល់ថាជាក្រុមជំនាញសបោបត់ពីគុណការអារម្មណ៍ជាងគេប៉ុន្តែឈានដល់បត់នេះក្រុមបានបន្ថែមសម្លេងយីតារ៉ុកកាន់តែខ្លាំងជាងជាតិថែមមួយកម្រិតឆ្នាំ2012បត់ Sexy Free and SingleEvery single day try 정말 거의 다 왔어 We get close to good time 시간들의
ញ៉ាំនេះក៏ជាឆ្នាំរបស់ Super Junior ការភាពជោគជ័យបន្ថែមពេលវេលមកវិញជាមួយនឹងស្ទីលតាក់ទាញបែបផ្សេងទាំងការតុបតែងខ្លួននិងបទថ្មី Sexy Free and Single អ្នកគាំទ្រកាន់តែពេញចិត្តសូម្បីអ្នកទស្សនាបក Hip-Hop ដំបូងដំបូងក៏ត្រូវចិត្តនឹងបទផ្សេងប្រភេទនេះស្ទើរគ្រប់គ្នាដែរនេះគឺជាបទចម្រៀងដែល concept ក៏ផ្លាច់ថ្មីចង់រំលឹកដល់ខ្សែភាពយន្តបែបស៊ើបអង្កេតមួយកាលពីឆ្នាំ1995មានចំណងជើង Target Smart ចង្វាក់រាំវិញពិតជារស់រវើករូបក្បាច់ពិតជាបង្ហាញពីភាពស្វាហាបំផុសរបស់សមាជិកទាំងអស2014 Bot Mama Sita Non way chicken even make a win Could not get a solid data get a win 그냥 shoot 타면 남자 매직 걸 모두 애써 바가지를 긁었대 ហើយបានមកពីឆ្នាំ SK បានវិលមកវិញជាថ្មីដែលមាន Mama Sita ជាចំណងដៃស្វាគមន៍អ្នកគាំទ្រវាក៏ជាបទចម្រៀងបាក់ឆាកពីការវិលពីបម្រើទ័ពរបស់លីគ្រឹបនិងលីឆូលប៉ុន្តែជាបទដំបូងដែលត្រូវអបអរមានយើងទុំស្របពេលដែលសមាជិករូបនេះមិនទាន់បញ្ចប់កាតព្វកិច្ចបម្រើជាតិរបស់ខ្លួននៅឡើយ Hey Mama Sita mega ay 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 This is love. So big, yeah, turn up. So turn gay, your 모습 보면 똑같은, 들어 똑같은. 참 모호한 기분, 어렵고도 쉬운 수많은 사랑. 그때. 이 칼 번째 와, 버튼 한 유튜브 맨 중앙 중 다 This is love. 그 다음에 뭐 한 클럽 마당, 나비 집 옆에 막 룸 룸 아람, 나 대신 뭐 밥 생길. 하이 내 꿈 들어 피치 나, 나 하이 버튼 번째 번째 번째. 이미 어깨 위를 적시는 그 방울처럼. But they do. 지금 내가 하려는 말이 좀 이상할지 몰라 왜인지 난 좀 어려웠어 ការបង្ហាញខ្លួនរបស់ Debut គឺជាសញ្ញាបញ្ជាក់ពីការអបអរគ្រប10ឆ្នាំនៃការបង្កើតក្រុម Super Junior ត្រង់ខែមួយចំនួនធំរបស់ក្រុមនេះបានបញ្ចេញការយល់ឃើញស្ទឹកដូចដូចគ្នាថាពីបទរបស់ SK មួយណាដែលតែកស្នាពីគេដោយបទ Debut នេះទេបានថានេះគឺជាកដោចុងក្រោយដែល Sivon Dong Hae និង Eun Yeop ត្រៀមជូនអ្នកគាំទ្រមុនចូលបម្រើទ័ពវាគឺជាបទចម្រៀងស្ថិតនៅក្នុង album Repack K ប្រចាំឆ្នាំ2015ដែលចេញនៅពីខែបន្ទាប់ពី album Mae Thom Devil ចេញជាផ្លូវការឆ្នាំ2017 Bot Black Shoot Number Shimmer Night Don't tell him by my shit chat I got catch her Got a aim of my shirt Showing the way we chin បាយអ្នកគាំទ្រ2ឆ្នាំពួកគេក៏បានវិលមកវិញក្រោយអិនយុក Dong Hae និង Sivon បានចាប់កតាបកិច្ចបម្រើប្រទេសតែនេះក៏ជាស្នាដៃដែលត្រូវអវត្តមានយោបុកនិង Qiu Yuan វិញម្ដងរីឯ Kang In និង Song Min ក៏មិនមានវត្តមានដែរដោយសារតែមានបញ្ហាផ្ទាល់ខ្លួនyou
One More Chance. 뚜렷했던 모습도 잊혀지나요? 그런 시간이 있긴 한가요? 너무 행복했던 បទនេះស្ថិតនៅក្នុងអាល់ប៊ុមផ្លេជាមួយនឹង Black Shoot ដែរប៉ុន្តែប្រភេទខុសគ្នាដាច់ហើយក៏ជាការនិពន្ធផ្ទាល់របស់ Dong Hae ធ្វើជូនសម្រាប់អ្នកគាំទ្រទាំងអស់ឆ្នាំ2018បទ Low Sinto Actually been there and then she's a special somebody Na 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 eh Back and cap with your perfect body ជាបទដំបូងដែលសុផើជូនីបានរួមសហការជាមួយនឹងតារាចម្រៀងអាមេរិកកាត់អេសាញ់លេសលីក្រេសដោយសារបទនេះសុផើជូនីបានបំពេញកំណត់ត្រាធំថ្មីដំបូងបង្អស់ប្រចាំពិភព K-pop មកខ្លាចជាក្រុមកូរ៉េដែលមានមុខជាប់លើតារាងបទចម្រៀងឡាទីនរបស់ Billboard ជាមួយនឹងចំណាត់ថ្នាក់ល្អបំផុតOne more time. Baby, 나를 떠나지 마. 네가 없이 아무것도 아닌 이 밤은 안 되겠어 난. One more time. ឬហៅជាភាសាអេស្ប៉ាញថា Otra vez. ជាបទចម្រៀងរបស់សុផើជំនាញជាមួយនឹងក្រុមចម្រៀង Mexico Rec. បទចម្រៀងប្រភេទ Latin ទី2របស់ SJ មួយនេះក៏វិលលុកពិភពបទចម្រៀងទាំង IV និងអឺរ៉ុបខាងដែរក្រោយចេញជាផ្លូវការកាលពីខែតុលាឆ្នាំ2018.តែមួយទស្សនវិជ្ជានេះសុផើជំនាញតាំងតែនៅជាប់អ្នកគ្រប់គ្រងជំនាញតាំងពីចំនួនដែលបណ្ដាញសង្គមមិនទាន់ទូលំទូលាយដោយសពថ្ងៃប៉ុន្តែក្រុមនេះពិតជាពុះពៀរខ្លាំងបំផុតដើម្បីអ្នកគ្រប់គ្រងរបស់ខ្លួនគ្រប់ទិសទីហើយតាមរយៈបទចម្រៀងដែល The Playlist បង្ហាញនៅពេលនេះសូមដាក់ជាប់នៅក្នុងបេះដូងរបស់ប្រិមិត្តទាំងអស់ដែលជាអ្នកគ្រប់គ្រង K-pop ពីទាំង fan ទាំងអស់របស់ក្រុមចម្រៀង Legend ប្រចាំ K-pop សុផើជំនាញទស្សនាបទចម្រៀងយើងបានបង្ហាញជូនសង្ឃឹមថាប្រិមិត្តទាំងអស់គ្នាដែលជា fan fan K-pop ជាពិសេស fan fan Super Junior នឹងពេញចិត្តក៏ដូចជានៅឃើញអនុស្សាវរីយ៍ល្អល្អកាលពីស្គាល់ K-pop ដំបូងដំបូងយុទ្ធាស្រស់ស្រាយខ្លាំងហ្មងចា៎ពេលនេះកម្មវិធីរបស់យើងក៏ត្រូវឃ្លាតពីអារម្មណ៍ប្រិមិត្តទាំងអស់គ្នាយើងសន្យាជួបគ្នាសារជាថ្មីនៅសប្តាហ៍ក្រោយនាងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា